បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube និងអ្នកនិយមតាមដានបណ្ដាញសង្គមរបស់ Channel Tavo ទាំងអស់គ្នាបាទអ៊ីតាលីកំពុងស្វែងរកប្រទេសស្ម័គ្រចិត្តទទួលយកជនភៀសខ្លួនចំនួន450នាក់ដែលកំពុងនៅលើនាវានាវាល្បាតព្រំដែន2គ្រឿងបានជួយសង្គ្រោះជនភៀសខ្លួនប្រមាណ450នាក់នៅក្នុងសមុទ្រមេឌីតេរ៉ាណេកាលពីថ្ងៃសប្តាហ៍កន្លងទៅនាវាសង្គ្រោះជនភៀសខ្លួនបច្ចុប្បន្នកំពុងតែតែតោលនៅក្នុងសមុទ្រក្បែរឆ្នេរអ៊ីតាលីដើម្បីរង់ចាំការអនុញ្ញាតឲ្យចូលចតបើតាមប្រភពពីរដ្ឋាភិបាលអ៊ីតាលីបានឲ្យដឹងថានាយករដ្ឋមន្ត្រីអ៊ីតាលីកំពុងតែស្វែងរកប្រទេសអឺរ៉ុបមួយទៀតដែលស្ម័គ្រចិត្តទទួលយកជនភៀសខ្លួនទាំងនេះនាវាល្បាតសមុទ្រអឺរ៉ុបមួយគ្រឿងនិងនាវាល្បាតសមុទ្រអ៊ីតាលីមួយគ្រឿងទៀតបានស្រង់យកជនភៀសខ្លួនចំនួន450នាក់នៅក្នុងសមុទ្រមេឌីតេរ៉ាណេខណៈដែលពួកជនភៀសខ្លួនបានជិះទូកឈើឆ្លងពីសមុទ្រលីប៊ីមកបើតាមប្រភពពីអាញាធរអ៊ីតាលីប្រតិបត្តិការសង្គ្រោះបានធ្វើឡើងនៅវេលាម៉ោងទៀបភ្លឺថ្ងៃសុក្រទី13ខែកក្កដាក្នុងបរិវេណដែនទឹកអន្តរជាតិដែលស្ថិតនៅក្នុងតំបន់អន្តរកម្មរបស់ប្រទេសម៉ែលបាទអាញាធរអ៊ីតាលីតាមរយៈលោកនាយកបាទសន្តោសតាមរយៈលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្ញើសារតាក់ទងទៅកាន់អាញាធរប្រទេសម៉ែលដើម្បីឲ្យទទួលយកជនភៀសខ្លួនទាំង450អ្នកនេះបាទក្នុងចំណោមជនភៀសខ្លួនទាំង450អ្នកមាន8អ្នកត្រូវបានអាញាធរអ៊ីតាលីដឹកយកទៅសង្គ្រោះបន្ទាន់នៅឯកោះក៏ប៉ុន្តែអាញាធរប្រទេសម៉ែលបានបដិសេធមិនឲ្យនាវាទាំងនេះចូលចតជាដាច់ខាតដោយអះអាងថាកោះរបស់អ៊ីតាលីនៅក្បែរជាងគួរកត់សម្គាល់ដែរថានេះមិនមែនជាលើកទី1ទេដែលអ៊ីតាលីនិងប្រទេសម៉ែលដំឡើងទសែកកោដាក់គ្នានិងរុញឲ្យគ្នាទៅវិញទៅមកតាក់តងទៅនឹងអនុសញ្ញាបាទតាក់តងនឹងការអនុញ្ញាតឲ្យនាវាសង្គ្រោះជនភៀសខ្លួនចូលចតនៅទីនេះបាទរហូតមកដល់រសៀលថ្ងៃសៅរ៍នាវាទាំង2គ្រឿងដែលផ្ទុកជនភៀសខ្លួន450នាក់នេះនៅតែតែតោក្នុងមហាសមុទ្រដដែលបាទបើតាមប្រភពជិតស្និទ្ធនឹងរដ្ឋាភិបាលអ៊ីតាលីបានឲ្យដឹងថាលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ីតាលីបានស្នើទៅកាន់នាយករដ្ឋមន្ត្រីអ៊ីតាលីឲ្យលែងយកលោកធ្វើយ៉ាងណាបញ្ជូនជនភៀសខ្លួនទាំងនេះទៅកាន់ប្រទេសម៉ាល់ឬទៅកាន់ប្រទេសលីប៊ីវិញឲ្យបានជំរើសមួយទៀតដែលគេកំពុងសិក្សាគឺទុកជនភៀសខ្លួននៅលើនាវាបណ្ដោះអាសន្នសិនហើយត្រូវរៀបចំស្ថិតិពិនិត្យករណីម្ដងមួយម្ដងមួយស្ដីពីលទ្ធភាពនៃការផ្ដល់សិទ្ធិច្រកកោនដោយឡែកបើតាមប្រភពពីកាត់បាទបើតាមប្រភពពីគណៈរដ្ឋមន្ត្រីអ៊ីតាលីកាលពីរសៀលថ្ងៃសៅរ៍ទី14កក្កដាលោក Giuseppe Conte នាយករដ្ឋមន្ត្រីអ៊ីតាលីបានផ្ញើលិខិតទៅកាន់លោកប្រធានគណៈកម្មការអឺរ៉ុបនិងប្រធានក្រុមប្រឹក្សាអឺរ៉ុបឲ្យជួយរកដំណោះស្រាយដោយត្រូវស្នើទៅកាន់ប្រទេសអឺរ៉ុបណាមួយដែលអាចស្ម័គ្រចិត្តទទួលយកជនភៀសខ្លួនទាំងនេះដោយគោរពទៅតាមស្មារតីនៃជំនួបកំពូលកាលពីថ្ងៃទី29ខែមិថុនាកន្លងទៅនេះប្រភពដដែលបានអះអាងថាអ៊ីតាលីមិនអាចរ៉ាប់រងបញ្ហានេះតែម្នាក់ឯងបានទេព្រោះបញ្ហាជនភៀសខ្លួនជាបញ្ហារួមរបស់ប្រទេសសហគមន៍អឺរ៉ុបបាទចំពោះព័ត៌មាននេះ Channel Service ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Service ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា